មនុស្សល្អដែលចេះខ្ពើមបាបមកអំពីចេះស្រឡាញ់គុណធម៌នឹងឯងមេត្តារំងាប់បេរីបញ្ញារំងាប់មោហៈខន្តីរំងាប់ទោសៈសច្ចៈរំងាប់លេះលោះឆាវឆាវរំងាប់ដោយពិចារណាវិជ្ជវេមុសារំងាប់ដោយចិត្តស្មោះគំនុំគំគួនរំងាប់ដោយអនុគ្រោះកំហុសរំងាប់ដោយស្មារតីព្យាយាមប្រយ័ត្ននាំឲ្យរុងរឿងសង្គមគ្រួសារត្រៃសិក្ខានាំឲ្យរុងរឿងសង្គមសង្ឃពិចារណាមុនធ្វើនាំឲ្យរុងរឿងសង្គមទ្រង់សាមគ្គីមូលធ្លុងនាំឲ្យរុងរឿងសង្គមជាតិមានអាហារត្រូវចេះចែកឲ្យអ្នកស្រីឃ្លានមានបញ្ហាត្រូវប្រឹក្សាជាមួយអ្នកដឹងចិត្តអ្នកនិយមឆ្លោះដោយវិវាទរមែងបែកឃ្លាតចាក់មិត្តភ័ក្តិបើមកខាងមិនត្រូវការទេនឹងទំនេរពីចំនួនបើមិនចង់ឲ្យខូចឈ្មោះត្រូវកុំឆ្លោះកុំប្រមាទកុំសាងសត្រូវកុំនៅចិត្តពៀលកុំមានចិត្តគិតអាក្រក់ចំពោះអ្នកដតីណាទាំងអស់តែក៏បែកប្រងប្រយ័ត្នកុំចេះតែទុកចិត្តមនុស្សគ្រប់គ្នាមនុស្សមិនញញឹមកុំសង្ឃឹមការលក់ដូរមនុស្សមិនថ្លៃថ្នូរកុំសង្ឃឹមសិរីសួស្តីពេលរុងរឿងត្រូវប្រយ័ត្នពេលអត្តខាតត្រូវសង្វាតពេលមានកុំប្រមាទពេលខ្វះខាតត្រូវអត់ធន់ទទួលនៅភារកិច្ចធំដុំត្រូវមានកម្លាំងខ្លាំងហើយត្រូវប្រយ័ត្នទោសៈដើរខុសតែមួយជំហានអាចធ្វើឲ្យការងារធំដួលរលំបានអ្នកកាន់ការងារធំត្រូវអប់រំចិត្តតបតល់ជាមួយនឹងពាក្យនិន្ទាតេះដៀលប្រហែសតែបន្តិចអាចខូចចិត្តមួយជីវិតធ្វើការងារសំខាន់កុំកាន់តែគំនិតរបស់ខ្លួនត្រូវស្ដាប់គេផងនិងត្រូវយល់ពីហេតុផលនៃការងារផងកើតមកជាមនុស្សត្រូវព្យាយាមធ្វើល្អឲ្យខ្លាំងក្លាព្រោះសេចក្តីល្អមានច្រើនណាស់ក្រៅពីនេះអ្វីៗទៀតស្រេចតែកម្មលិខិតធ្វើជាមនុស្សត្រូវរៀនឲ្យយល់អំពីកលៈទេសៈព្រោះបើមិនយល់ទេនឹងនាំឲ្យខកចិត្តអស់មួយជីវិតការធ្វើល្អជាប្រចាំជាការសម្ដែងចេញរបស់ចិត្តដែលមានសុខភាពល្អខំប្រឹងរកទ្រព្យពីក្មេងវ័យមិនភ័យដល់ចាស់ច្បាស់ដេចាយខំប្រឹងធ្វើបុណ្យពីចម្ងាយសប្បាយដល់ចាស់ចិត្តមរណាសាងល្អចោចេញចាស់អាក្រក់វាចាក់ត្រមួកដោយឧស្សាហ៍ដោះស្រាយកង្វល់ដោយបញ្ញាប្រកបកិច្ចការតាមចំណេះសុកចូលតាមទ្វាប្រយ័ត្នសុកចេញបាត់តាមទ្វាប្រហែសទ្របចូលតាមចំណេះមិនប្រហែសជាទ្វាជ័យចំណេះវិជ្ជាទាំងឡាយបើមិនទាន់រៀនដល់ថ្នាក់ចេះអត់ធន់ទេគឺមិនទាន់ដល់ថ្នាក់បញ្ចប់ឡើយសេចក្តីអត់ធន់អាចយកឈ្នះនៅសេចក្តីទុកលំបាកបានព្យាយាមអត់ធន់ជាផ្លូវឯកគឺជាផ្លូវតែមួយគត់ដែលនាំទៅកាន់សេចក្តីសម្រេចដើម្បីឲ្យមានសេចក្តីអត់ធន់គឺត្រូវតែសិក្សាឲ្យយល់អំពីជីវិតជីវិតកើតមកនាំទុកលំបាកមកជាមួយផងប៉ុន្តែជីវិតក៏បានបង្កប់គ្រឿងសម្រាប់កំចាត់បងនៅសេចក្តីទុកលំបាកនោះគឺសេចក្តីអត់ធន់មកជាមួយផងដែរជ
ីវិតប្រៀបដូចជាអ្នកដាក់ពឹសតែជីវិតក៏មាននៅថ្នាំបន្សាបពោលគឺសេចក្តីអត់ធន់នេះឯងជីវិតកើតមកគឺដើម្បីអត់ទ្រាំជីវិតគឺអញ្ចឹងឯងកុំចាំបាច់ចង់កុំឲ្យវាអញ្ចឹងកុំចង់បាននៅអ្វីដែលអត់ជីវិតជាសាលារៀនសម្រាប់យើងរៀនរាល់ថ្ងៃរាល់ពេលនិងរាល់ខណៈជីវិតមិនមែនមានតែបានលៀបទេអត់លៀបក៏ជាជីវិតដែរមានយោអត់យោសរសើរនិន្ទាសោកទុក្ខកុសលវិបាកអកុសលវិបាកជីវិតគឺត្រូវមានធម៌ទាំងអស់នេះនៅពេលសំតាមប្រាថ្នាត្រូវអត់ធន់ឬអត់សង្កត់នៅការបានចិត្តព្រោះការត្រេកអរការអួតអាងនៅពេលខកចិត្តខកសង្ឃឹមត្រូវអត់ធន់ស្ងប់ស្ងៀមកុំក្រេវក្រោធកុំចិញ្ចឹមខ្លាឬអាសេរពឹសក្នុងខ្លួនសត្វសាហាវទាំងអស់នេះវារមែងបៀតបៀនម្ចាស់ជាពិតប្រាកដខ្លាគឺតណ្ហាអាសេរពឹសគឺទោសៈលោកមនុស្សនិយមគ្នាថារបស់ប្លែករបស់ថ្មីរបស់ដែលមិនធ្លាប់ជួបប្រទះជារបស់ពិសេសជំនួសការដែលត្រូវឃើញថាការឈ្នះគ្រប់យ៉ាងគឺនៅត្រង់មិនត្រូវការទោះជាមិនបាននៅសម្បត្តិណាណាក៏ដោយសេចក្តីសំខាន់គឺនៅត្រង់មិនត្រូវការដូច្នេះសម្បត្តិទាំងពួងក៏អស់ន័យការអស់នៅសេចក្តីប្រាថ្នាឈ្នះអស់នៅទុកទាំងពួងល្អពីដើមដល់ចប់មានតែសេចក្តីល្អទេมันមានអ្វីដែលល្អសម្រាប់យើងជាងយើងជាមនុស្សល្អនោះឡើយការចេះដឹងនិងការប្រព្រឹត្តល្អព្រមទាំងសេចក្តីស្ងប់គឺជាសារៈខ្លឹមសារនៃជីវិតមនុស្សមានចិត្តខ្ពស់មិនឲ្យជំនួសរីករាលដាលព្រះធម៌ចូលខ្លួនពេលណាមនុស្សទេវតាក៏បានរួចពីបាបពេលនោះដែរឆ្នៃចិត្តឲ្យមានរស្មីមានគុណតម្លៃលើសពេជ្រចរណៃទាំងពួងគោរពកោតក្រែងមិនមែនសំដែងថាខ្លួនអន់ទេគឺជាសម្បត្តិគុណបុណ្យយុះគេនាំឲ្យមានស្នេហ៍ដោយផ្កាក្រអូបចូលធ្វើអ្វីៗក្នុងថ្ងៃនេះឲ្យបានល្អចោះឧបនិស្ស័យនៃសេចក្តីល្អនឹងមានដល់ថ្ងៃស្អែកជាពិតប្រាកដត្រូវចាំថាឧបនិស្ស័យល្អកំដរជីវិតបានប្រាក់ខែតែជីវិតពិតជាអស់គួរអាឡោះអាឡៃស្ដាយ30ថ្ងៃកុំព្រោះទ្រាប់កប់ជីវិតពិតគ្មានន័យគួរលោកលៃឆ្នៃជីវិតផលិតបុណ្យពាក្យដែលបានសន្យាប្រែក្លាយជាចៅវាយនាយត្រូវធ្វើតាមនិយាយកុំមើលងាយពាក្យសច្ចៈសច្ចៈជាមរតកសំខាន់ណាស់អ្នកដែលយល់ច្បាស់រមៃរក្សាសច្ចៈជាគុណតម្លៃរបស់មនុស្សធ្វើឲ្យមនុស្សមានគុណភាពមនុស្សគេយកសម្ដីដំរីគេយកភ្លុកខ្មែរចងក្រងទុកជាពាក្យប្រដៅនាងនួនក្លឹមក្នុងឫស្សីក្លឹមក្រៅក្លឹមមនុស្សសម្ដៅនៅត្រង់ពោលពិតប្រយ័ត្នជាមេដានៃគុណធម៌ទាំងពួងត្រូវប្រយ័ត្នតាមទ្វារទាំង6សំបីការបែកធ្លាយតូចតាចនៃឥន្ទ្រីព្រោះថារន្ធតូចតូចអាចធ្វើឲ្យទូកធំលិចបានមើលសត្វកណ្ដៀកពូនដីមើលសត្វបាក់សៃក្រងសម្បុកមើលឃ្មុំជាដើមសាងក្តីសុខព្យាយាមសម្រុកបានសម្រេចទឹកស្រក់តក់តក់ទម្លុះថ្មរលកតតថ្មសឹកដាច់កាន់ការងារអ្វីត្រូវបដូរផ្ដាច់ផលល្អសម្រេចព្រោះព្យាយាម
ត្រូវយកចិត្តទុកដាក់ចំពោះការងារដែលខ្លួនមានត្រូវរៀបចំឲ្យបានល្អកែច្នៃឲ្យរឹតតែប្រសើរព្រោះថាក្នុងលោកនេះมันមានអ្នកណាមកលើកដំកើងយើងឲ្យដូចជាខ្លួនយើងគោរពក្នុងការងាររបស់ខ្លួនឡើយអាចឆ្លងរួចពីទុកទាំងពួងក្នុងវត្តអសង្សារបានព្រោះសេចក្តីព្យាយាមសេចក្តីក្លាហានណាដែលប្រះចាកនៅអកតិទាំង4អកតិទាំង4គឺលំអៀងព្រោះស្រឡាញ់លំអៀងព្រោះស្អប់លំអៀងព្រោះវង្វេងនិងលំអៀងព្រោះខ្លាចសេចក្តីក្លាហាននោះជាឫសគល់នៃជ័យជំនះម្យ៉ាងទៀតជាគុណសម្បត្តិដែលស្ថិតនៅក្នុងការចងចាំរបស់មនុស្សតតគ្នាมันងាយរលាយសាបសូន្យពីលោកនេះឡើយព្រោះជាសេចក្តីក្លាហានពិតប្រាកដគោលធម៌ធ្វើខ្លួនឲ្យជាទីគោរពនៃខ្លួនឯងគឺមិនបោះបង់ខ្លួនឯងចោលនៅក្នុងអបាយមុខมันធ្វើខ្លួនឯងឲ្យខូចព្រោះទុច្ចរិតមានសតិនិងសម្បជញ្ញៈมันផ្លិចខ្លួនឯងមានសច្ចៈមិនបញ្ឆោតខ្លួនឯងបំពេញតួនាទីដែលជាប្រយោជន៍ដែលជាទីពឹងដល់ខ្លួនឯងនិងអ្នកដទៃមិនឲ្យខ្លួនឯងស្លាប់ទាំងរស់ស្អុយទាំងស្រស់នោះឡើយអាចជួយអ្នកដទៃក្នុងរឿងអ្វីបានត្រូវតែជួយព្រោះយើងមិនងាយមានឱកាសល្អយ៉ាងដូចនេះឡើយយើងកើតមកជាមនុស្សអាចជាទីពឹងឲ្យអ្នកដទៃបានខ្លះខ្លះនោះវាគួរឲ្យយើងសប្បាយចិត្តណាស់ប៉ុន្តែបើមិនបានជួយអ្វីដល់គេទេកុំតែទៅបៀតបៀនគេកុំគិតអាក្រក់ទៅរកគេក៏គង់នៅក្នុងថ្នាក់ក្រន់បើដែរបើធ្វើជាទីពឹងឲ្យគេមិនបានទេកុំភ្លេចធ្វើជាទីពឹងឲ្យខ្លួនឯងនៅពេលក្រោតកើតឡើងសុទ្ធតែមានហេតុផលប៉ុន្តែវាគឺជាហេតុផលនៃគំនិតដែលគិតខុសពីសេចក្តីពិតនៃអារម្មណ៍ទាំងអស់ព្រោះថាការពិតនៃអារម្មណ៍ក្នុងលោកมันមានអារម្មណ៍ណាមួយទាំងបញ្ញត្តិទាំងបរមត្ថដែលគួរឲ្យក្រោតនោះឡើយរាល់ពេលដែលមានសតិឬបញ្ញាបានដឹងការពិតនៃអារម្មណ៍មានតែនាំកុសលធម៌ឲ្យកើតឡើងប៉ុណ្ណោះភាពពិតនៃអារម្មណ៍គឺអញ្ចឹងឯងរាល់ពេលដែលអកុសលកើតឡើងសតែប្រកបជាមួយមោហៈដែលជាតួដឹងខុសពីការពិតនៃអារម្មណ៍បដិសេធនៅអ្វីដែលមិនដឹងនាំឲ្យងងឹតឈឹងហៅមនុស្សល្ងង់យកដោយមិនគិតនាំឲ្យលង់ហៅថាមនុស្សល្ងង់ដូចតែគ្នាសៀវភៅគឺជាទ្វារសម្រាប់ចូលទៅមើលជីវិតនិងមើលធម្មជាតិក្នុងលោកគ្រប់យ៉ាងអ្នកដែលប្រាថ្នាញ៉ាំងជីវិតរបស់ខ្លួនឲ្យមានសេចក្តីចម្រើនក៏បីអានសៀវភៅជាប្រចាំថ្ងៃការចេះជ្រើសរើសសៀវភៅដែលមាននៅប្រយោជន៍យកមកអានគឺជាការប្រយ័ត្នប្រយែងទាំងក្នុងទ្រព្យសម្បត្តិទាំងក្នុងពេលវេលាទាំងក្នុងជីវិតគឺជាការប្រយ័ត្នដ៏ខ្ពង់ខ្ពស់មិត្តជាបុគ្គលដែលយើងចាំបាច់ត្រូវមានបើមិនច្រើនក៏តិចដែរការគប់មិត្តល្អនឹងជាស្ពាននាំទៅរកសេចក្តីសុខនិងសេចក្តីចម្រើនយ៉ាងឆាប់រហ័សតែបើគប់មនុស្សអាក្រក់ក៏រមែងនាំមកតែបញ្ហាឬភ័យវិបត្តិឲ្យមកដល់ខ្លួនឯងនិងក្រុមគ្រួសារកាលបើយើងដឹងថាគេជាមនុស្សមិនល្អត្រូវបដិបត្តិដូចតទៅ1កាលបើដឹងមុនត្រូវកុំគប់រកកុំក្បែរ2បើដឹងតាមក្រោយក៏គួរដាស់តឿនឲ្យគេភ្ញាក់ខ្លួន3បើគេមិនភ្ញាក់ខ្លួនត្រូវឈប់សែបគប់តែត្រូវឈប់យ៉ាងប្រុងប្រយ័ត្នត
ថយដោយមិនឲ្យគេដឹងខ្លួនមានការកាត់ទំនាក់ទំនងផ្សេងផ្សេងដែលធ្លាប់មានបន្តិចម្ដងបន្តិចម្ដងរហូតឲ្យអស់បាច់ហប់គប់រកឲ្យគេដឹងខ្លួនភ្លាមភ្លាមគេអាចនឹងคลายជាសត្រូវដល់យើងបានប្តីប្រពន្ធជាបុគ្គលដែលចិត្តស្និទ្ធនឹងគ្នាជាទីបំផុតដោយខ្លួនតែមួយអញ្ចឹងឯងអាចនិយាយបានថាចិត្តមួយថ្លើមមួយឬបេះដូងតែមួយបើប្តីប្រពន្ធបានគ្នាជាមនុស្សល្អក៏ជាមិត្តស្លាប់រស់នឹងគ្នាបានតែបើប្តីឬប្រពន្ធជាមនុស្សអាក្រក់វិញនោះក៏នឹងคลายជាមនុស្សដែលគួរឲ្យខ្លាចក្រៃលែងព្រោះដេកនៅជាមួយគ្នាមានប្តីប្រពន្ធច្រើនគូណាស់ដែលក្រោយពីរៀបការហើយរមែងមានសភាពខុសគ្នាអំពីមុនរៀបការនេះមកអំពីការចិត្តដិតស្និទ្ធស្នាលពេកទៅនាំឲ្យខ្វះការគោរពគ្នាការមានភារៈច្រើនការមានកូនច្រើនការខ្វះខាតនៅសីលធម៌និងការខ្វះសេចក្តីមេត្តាជំនួសឲ្យរាគៈជាដើមទើបធ្វើឲ្យប្តីឬប្រពន្ធផ្លាស់ប្តូរនិស័យឧបនិស្ស័យចរិតអធិស្ឋានមិនដូចគ្នាពីខាងដើមចំពោះប្តីប្រពន្ធបើព្យាយាមកែនៅអ្វីដែលជាទម្លាប់អាក្រក់ឲ្យគ្នាមិនបានទេក៏គួរតែទ្រាំសិនទៅចុះព្រោះកម្មបានលិខិតឲ្យខ្លួនត្រូវមកនៅជាមួយមនុស្សដែលមិនល្អនឹងទៅហើយម្យ៉ាងទៀតបានជាមានកូនជាមួយគ្នាទៅហើយទាំងដែលកូននៅតូចតូចឬច្រើនទៀតផងប៉ុន្តែបើទ្រាំមិនបានទេនោះក៏ត្រូវដោះស្រាយដោយសន្តិវិធីឡើងតុលាការលែងលះគ្នាតាមសម្រួលទៅចុះដាច់ខាតកុំយកអំពើអាក្រក់មកដោះស្រាយឲ្យសោះព្រោះពៀមិនរងាប់ដោយការចងពៀឡើយម៉ែឪជាបុគ្គលដែលមាននៅព្រះគុណយ៉ាងក្រៃលែងលើកូនប្រុសស្រីសំបីថាគាត់មិនបានបំពេញតួនាទីរបស់ម៉ែឪដោយសពគ្រប់យ៉ាងណាក៏ដោយក៏ត្រូវតែកូនជូននៅប្រយោជន៍ផ្សេងៗដល់គាត់កុំសំដែងអាការៈស្អប់ខ្ពើមមើលងាយមើលថោកឬផ្ចាញ់ផ្ចាលនិយាយបញ្ចាច់បញ្ចាគាត់ឲ្យសោះត្រូវយកល្អមកឲ្យឈ្នះនៅអ្វីដែលមិនល្អវិញនោះគឺតួនាទីខ្លួនដែលជាកូនត្រូវបដិបត្តិដូចតទៅសំដែងការដឹងគុណជូនមាតាបិតាដោយពិតប្រាកដជូនសេចក្តីគោរពចិញ្ចឹមព្យាបាលថែរក្សាដោយផ្ចិតផ្ចង់ជាទីបំផុតចំពោះមាតាបិតាបើមាតាបិតាជាមនុស្សកាចមករកខ្លួនជាកូនខ្លាំងពេករហូតមិនអាចទ្រាំបានក៏គួរបែរទៅនៅទីដតីកុំយកអាក្រក់ទៅតបស្នងជាដាច់ខាតជាប់ពៀរវេរាខ្លាំងណាស់កាលដែលយើងមកកើតជាកូនរបស់គាត់ក៏ព្រោះយើងបានធ្វើនៅអំពើដែលនាំឲ្យមានពៀរវេរាជាមួយគាត់ម្លោះហើយទើបគាត់គិតបញ្ជីជាមួយយើងដូច្នេះយើងត្រូវព្រមទទួលទំរាំអស់កម្មចាស់ត្រូវឲ្យរួចគ្នាក្នុងជាតិនេះដោយយើងមិនធ្វើអំពើអាក្រក់តបទៅគាត់វិញឡើយកូនគឺជាខ្សែលោហិតដែលមិនងាយកាត់ដាច់បានឡើយបើអ្នកណាបានកូនល្អដែលហៅថាអតិជាតបុត្រអ្នកនោះគឺជាអ្នកមានបុណ្យខ្ពស់ត្រូវសប្បាយក្នុងរឿងកូនអស់មួយជីវិតតែបើបានកូនដែលមិនល្អវិញក៏គួរតែយកអស់កម្លាំងកាយចិត្តសតិបញ្ញាមកដោះស្រាយអប់រំទូមានព្រានប្រដៅមានម៉ែឪច្រើនណាស់ដែលមិនពូកែចិញ្ចឹមកូនគឺច្រើនតែបណ្ដោយតាមចិត្តកូនទៅក្នុងផ្លូវដែលខុសដូចជាកូនខ្ជិលជាដើមមិនដាស់តឿនមិនដាក់ទោសទោះជាយ៉ាងណាក៏ដោយចុះកូនអាក្រក់ក្នុងលោកបានជាមានទៅហើយច្រើនទៀតផងសូមបីតាមាតាបិតាជាមនុស្សល្អមាត់ស្យាតប្រយ័ត្នប្រយែង
និងយកចិត្តទុកដាក់អប់រំយ៉ាងពេញទំហឹងក៏ដោយនេះជាឧបនិស្ស័យអាក្រក់របស់កូនមកជួបនឹងម៉ែឪដែលខ្វះបុណ្យឬព្រោះជាប់កម្មពៀពីចិត្តមុនមកត្រូវដោះស្រាយដោយការយល់អំពីរឿងជីវិតត្រូវឲ្យមាននូវគុណធម៌ប្រចាំចិត្តស្ងប់ត្រជាក់និងគ្មានបញ្ហាទាំងអស់គ្នាត្រូវចាំថាបើចង់ល្អត្រូវឲ្យលះបើចង់ឈ្នះត្រូវឲ្យទ្រាំជីវិតកើតមកគឺដើម្បីស៊ូដោះស្រាយនឹងបញ្ហានិងជាពិសេសត្រូវឲ្យចេះល្មមនឹងអ្វីដែលមានកុំចង់បានរបស់ដែលអត់អស់ចំណង់តណ្ហាឈ្នះទុកទាំងពួងថ្ងៃនេះយើងបានប្រាក់ច្រើនប៉ុន្តែជីវិតយើងក៏បានអស់ទៅមួយថ្ងៃដែរប្រាក់កើនរាល់ខែរាល់ឆ្នាំជីវិតក៏អស់ទៅដូចគ្នាបើជីវិតត្រូវអស់ទាំងអស់ហើយតើប្រាក់និងសម្បត្តិផ្សេងផ្សេងទៀតក្នុងជាតិនេះមានប្រយោជន៍អ្វីសម្រាប់យើងបាចភួកដាក់គ្នាសតប្រឡាក់ជឿជាក់ចាំចងកុំបងឆ្លោះកុំបញ្ឈឺចិត្តកុំត្រគោះធ្វើល្អគេឈ្មោះពីរស់ក្រៃកើតមួយជាតិធាតមួយចានបានធ្វើល្អបនកំដរតជីវិតពិតប្របីពេលស្លាប់ទៅនៅល្អឈ្មោះរស់មានន័យអ្នកដតីលៃលោកត្រាប់ច្បាប់គំរូទុករបស់សត្វលោកទុករបស់សត្វតិរិឆាននៅត្រង់ការស្រេកឃ្លានបើស្វែងរកបានបរិភពហើយក៏ល្មមគ្រប់គ្រាន់ម្យ៉ាងទៀតទុករបស់សត្វតិរិឆានគឺមានភ័យក្នុងជីវិតត្បិតខ្លួនត្រូវជាចំណីនៃសត្វដតីនឹងមានភ័យពីធម្មជាតិមនុស្សយើងមិនមែនមានទុកត្រឹមតែការស្រេកឃ្លានព្រោះมันមានអាហារបរិភពតែប៉ុណ្ណោះឡើយប៉ិតណាស់ការស្រេកឃ្លានជាទុកដល់ក្រៃលែងប៉ុន្តែកាលបើមានអាហារបរិភពឆ្អែតហើយមនុស្សមិនមែនអស់ទុកត្រឹមប៉ុណ្ណឹងទេគឺនៅមានទុកដតៃច្រែកចូលមកទៀតដូចជាឆ្អែតហើយនៅតែចង់មានចង់បានឲ្យច្រើនជាងនឹងចង់មានបានទុកសម្រាប់កូនចៅសម្រាប់មុខមាត់កិត្តិយសសម្រាប់បង្ហាញអ្នកដតីកើតលោភៈចង់បានមិនចេះចប់ក៏ជាទុកច្រើនឡើងទៅតាមសេចក្តីប្រាថ្នានោះនោះមានអាហារដាក់ពោះឲ្យក្រពះហើយមាត់បានបរិភពហើយតែនៅត្រូវការឲ្យភ្នែកត្រជាច្រមុះអណ្ដាតកាយនិងចិត្តនឹកគិតបាននៅអារម្មណ៍ដែលជាចំណីតាមវិស័យរៀងខ្លួនទៀតនៅពេលខំប្រឹងប្រែងស្វែងរករូបសំឡេងក្លិនរសផោតភៈនិងធម្មារម្មណ៍តាមចំណង់ចំណូលចិត្តមិនចេះចប់មិនចេះហើយក៏ជាទុកគឺទុកព្រោះអន្តះសាក្នុងការស្វែងរកទុកព្រោះការបានមិនសមតាមប្រាថ្នាទុកព្រោះរបស់ដែលបានមកមានការប្រែប្រួលសតិរិឆានមានទុកព្រោះមិនមានស៊ីនិងព្រោះត្រូវគំរាមកំហែងបៀតបៀនចំណែកមនុស្សមានទុកច្រើនត្រង់មិនចេះគ្រប់នឹងត្រង់ចង់បៀតបៀនអ្នកដតីក្រៅពីដើម្បីការហូបចុកនោះទៅទៀតការមិនចេះគ្រប់នាំឲ្យទុកមិនចេះចប់សក្តីទុកព្រោះចង់ឲ្យដូចគេបើនៅក្នុងលោកនេះគ្រប់គ្នាបានអ្វីអ្វីតាមដែលចង់តាមដែលសង្ឃឹមនោះមកតែមិនមានអ្នកណាក្រឡើយហើយក៏មិនមានអ្នកណាខកចិត្តខកសង្ឃឹមដែរព្រោះអ្នកណាក៏ចង់មានបានចង់សុខនឹងចង់សំតាមបំណងដែលសង្ឃឹមទៅគ្រប់យ៉ាងប៉ុន្តែអ្វីៗគ្រប់យ៉ាងมันបានប្រព្រឹត្តទៅយ៉ាងនោះទៅបានជាមានមនុស្សក្រត្រូវមានទុក្ខនិងត្រូវខកចិត្តច
ំណងមិនមែនល្អឬអាក្រក់ដោយខ្លួនឯងទេបើមនុស្សយើងចង់ហើយតាំងចិត្តប្រឹងប្រែងព្យាយាមធ្វើឬសាងដើម្បីឲ្យបាននៅរបស់ដែលចង់នោះដោយវិធីសុចរិតត្រឹមត្រូវចំណងនោះគឺជាចំណងល្អគួរច្រោមច្រែងឲ្យមានច្រើនច្រើនព្រោះជាកុសលឆន្ទៈតែបើចង់ហើយមិនធ្វើមិនសាងដោយសុចរិតបែរជារកវិធីដើម្បីឲ្យបានដោយផ្លូវទុច្ចរិតវិញដូចជាឆោបោគេបៀតបៀនគេលាក់នឹងលាក់ចំណងនេះហៅថាតណ្ហាឆន្ទៈជាចំណងមិនល្អព្រោះពេញចិត្តនឹងធ្វើអាក្រក់ត្រូវលះបង់នៅចំណងបែបនេះសូម្បីថាចំណងក្នុងផ្លូវដែលល្អត្រឹមត្រូវទៅតាមកន្លងធัวយើងមានសិទ្ធិនឹងសាងនឹងធ្វើយកនៅអ្វីៗដែលយើងចង់បានពិតហើយប៉ុន្តែក៏ត្រូវឲ្យសមល្មមផងដែរគឺសមល្មមនឹងឋានៈរបស់ខ្លួនសមល្មមនឹងចំណេះដឹងសមល្មមនឹងសមត្ថភាពដែលយើងមាននឹងសមល្មមជាមួយការងារបើថាយើងនៅក្រមានប្រាក់ខែត្រឹម10ទៅ20ម៉ឺនរៀលផ្ទះក៏ត្រូវជួលបាយក៏ត្រូវទិញមានកូនត្រូវឲ្យទៅរៀនទៀតដូច្នេះយើងត្រូវមើលឋានៈរបស់ខ្លួនប្រាក់ចំណូលប៉ុណ្ណឹងតើត្រូវចាយប៉ុណ្ណាទើបល្មមអ្វីដែលត្រូវទិញអ្វីដែលមិនត្រូវទិញអ្នកដតីគេប្រើខោអាវល្អល្អថ្លៃថ្លៃបរិភោគអាហារតាមហាងយើងកំរត់តាមគេយើងចេះប្រយ័ត្នប្រយែងរឹតបិទប្រាក់ចាយយកកតិតាមសត្វបក្សីខ្លួនតូចធ្វើសម្បុកតូចបើយើងមានការចេះដឹងមានសមត្ថភាពមិនច្រើនទេបានការងារធ្វើល្មមនឹងចំណេះដឹងឧទាហរណ៍ថាបើករថយន្តឲ្យថៅកែក៏ដឹងខ្លួនថាខណៈនេះខ្លួនមានការងារសមល្មមនឹងចំណេះដឹងត្រឹមប៉ុណ្ណឹងហើយក៏តាំងចិត្តតាំងថ្លើមបំពេញកិច្ចការបើករថយន្តឲ្យបានល្អជាទីបំផុតទទួលខុសត្រូវចំពោះមុខនេតិរបស់ខ្លួនមិនមែនថាឃើញអ្នកដតីដែលគេមានការចេះដឹងមានសមត្ថភាពខ្ពស់ជាងខ្លួនមានតំណែងធំដុំមានឋានៈខ្ពង់ខ្ពស់ហើយទៅខឹងក្រោធទៅច្រណែននឹងគេថាដោយម្ដេចបានជាគេសប្បាយជាងមានកិត្តិយសជាងរួចតាំងមិនបំពេញនៅមុខការរបស់ខ្លួននោះឡើយបើមិនស្គាល់ខ្លួនជាអ្នកណាខ្លួនគួរនឹងបានអ្វីគួរនឹងមានត្រឹមណាគួរនឹងរស់នៅរបៀបដូចម្ដេចទេរវល់តែរត់តាមអ្នកដតីចង់បានចង់ខ្ពស់ចង់រស់ហឺហាដូចគេគ្រប់យ៉ាងនោះជីវិតនឹងមិនផុតពេសេចក្តីទុកក្តៅក្រហាយឡើយចង់បានអ្វីហើយចូលកុំកន្តើយរឿយរឿយព្យាយាមធ្វើតាមចំណេះកុំចង់ធំភ្លាមហើយកុំព្យាយាមជុះតាមដំរីតណ្ហានាំមុខងងឹតជ្រប់ក្នុងកាមសេចក្តីស្រឡាញ់រវាងស្រីនិងប្រុសតាមការពិតគឺជាសេចក្តីប្រាថ្នាព្រោះត្រូវការចង់បានមកឲ្យខ្លួនឯងសេចក្តីប្រាថ្នានេះហៅថាកាមប្រព្រឹត្តទៅដើម្បីយកមនុស្សដែលខ្លួនស្រឡាញ់មកគ្រប់គ្រងហួងហែងជាការចោះទុនដោយការសង្ឃឹមផលតបស្នងពីអ្នកម្ខាងទៀតដូចជាពាក្យនិយាយថាខ្ញុំស្រឡាញ់អ្នកមានសេចក្តីបង្កប់នៅក្នុងចិត្តអ្នកនិយាយគឺខ្ញុំត្រូវការសេចក្តីស្រឡាញ់អំពីអ្នកនឹងឯងបើអ្នកម្ខាងទៀតមិនសម្ដែងសេចក្តីស្រឡាញ់ឬមិនមានទំនាក់ទំនងក្នុងការស្រឡាញ់តបមកវិញទេនោះគេនឹងខូចចិត្តខូចថ្លើមហើយពោរំលឹករំលើងនៅទឹកចិត្តព្រមទាំងអំពើរបស់គេដូចជាថា
ខ្ញុំឧស្សាហ៍ជួយទំនុកបំរុងដល់អ្នកខ្ញុំលះបង់នៅអ្វីៗច្រើនយ៉ាងដើម្បីអ្នកខ្ញុំស្មោះចំពោះអ្នកហេតុដូចម្ដេចបានជាមិនយល់មិនឃើញមិនស្រណោះដល់ទឹកចិត្តរបស់ខ្ញុំអញ្ចឹងដូច្នេះជាដើមនេះជាការសម្ដែងឲ្យឃើញថាការចោះទុនគឺដើម្បីសង្ឃឹមផលដល់ទៅមិនបានការស្រឡាញ់បោកមកក៏ខូចចិត្តពិតជាល្ងង់មែនម្យ៉ាងទៀតសេចក្តីស្រឡាញ់រវាងស្រីនិងប្រុសនេះគឺជាធម្មជាតិរបស់មនុស្សដែលមិនបានលះនៅការមតណ្ហាដរាបណាដែលអ្នកទាំងពីរស្ថិតនៅក្នុងក្របខ័ណ្ឌនៃប្រពៃណីជាតិនិងស្ថិតនៅក្នុងសីលធម៌ដ៏ល្អស្អាតដរាបនោះវាមិនជាអ្វីឡើយនៅក្នុងសង្គមមនុស្សនេះស្រឡាញ់គ្នាទៅចុះបើជាគូក្រងឬគូប្រេងជាមួយគ្នាទៅហើយនោះកុំតែរំលោភបំពានឆក់ដណ្ដើមនៅកម្មសិទ្ធិរបស់គេមិនមែនថាស្រឡាញ់គ្នាជាគូក្រងត្រឹមត្រូវហើយមិនមានទុកនោះទេវាតែងតែមានជាធម្មតាដូចជាមានការទាស់ចិត្តគ្នាខ្លះរបៀបដោយអណ្ដាតនឹងថ្មិញរួចហើយក៏ត្រូវគ្នាវិញនឹងមានទុកផ្សេងផ្សេងទៀតព្រោះហេតុតែការស្រឡាញ់ហួងហែងនឹងឯងតែបើមិនគ្រប់គ្រងចំណងតណ្ហាឲ្យស្ថិតនៅក្នុងក្របខ័ណ្ឌនៃប្រពៃណីនិងសីលធម៌ទេមានមួយហើយមិនល្មមត្រូវការមានពីរមាន3ឬក៏ប្រព្រឹត្តខុសក្នុងកាមដោយប្រការៈផ្សេងផ្សេងមានការរំលោភបំពានដណ្ដើមកម្មសិទ្ធិនៃអ្នកដទៃជាដើមនោះយ៉ាងនេះទុកទោសភ័យវិបត្តិនឹងតាមមកជាប្រកបផ្ទះដែលធ្លាប់នៅសុខស្ងប់ក៏ក្លាយជាកន្លែងក្តៅក្រហាយឆ្លោះប្រកាយតវ៉ាតតប់មានរឿងប្តឹងប្តល់ឬរហូតជ្រុលសម្លាប់នាំឲ្យជាប់គុកជាប់ច្រវាក់ទៀតផងបើការស្រឡាញ់នោះជ្រុលហួសព្រំដែននៃសីលធម៌มันមានលោកបាលធัวហេរិនិងអតបៈខ្មាស់បាបនិងខ្លាចបាបគ្រប់គ្រងទេគឺវាចូលដល់តណ្ហាងងឹតមុខកាមរេគៈបាំងភ្នែកស្បែកមុខក្រាស់សម្លឹងឃើញភេទផ្ទុយគ្នាថាជាវត្ថុសម្រាប់កំសាន្តសប្បាយឬសម្រាប់ស្រាយចំណងការស្រេកឃ្លានរបស់ខ្លួនទៅទាំងអស់มันវាសំបីតែកូនតូចកូនបង្កើតឬកូនប្រសាដោយមានដំណឹងដែលគួរឲ្យស្លុតសង្វេគក្នុងពិភពលោកសពថ្ងៃស្រឡាញ់ក៏ស្រឡាញ់ទៅចោះប្រុសស្រីស្រួលស្រស់លុះសិលធัวកុំតែស្រឡាញ់ឲ្យវឹកវរបង្កអាស្រូវនៅក្នុងស្រុកសិលធัวសង្គមប្រពៃណីយើងរួមសាមគ្គីរក្សាទុកខ្មែរស្រឡាញ់ខ្មែរខ្មែរមានមុខខ្មែរយើងមានស្រុកមានវប្បធម៌ខ្មែរស្លៀកពាក់ខ្មែរនិយាយខ្មែរខ្មែរមានឪម៉ែអ្នកអង្គរខ្មែរមានអរិយធម៌ខ្ពស់បវរខ្មែរមានអសរបស់ខ្លួនខ្មែរនាំគ្នាកាន់សាសនាពុទ្ធខ្មែរចិត្តមោះមុតជាតិមមួនខ្មែរមានបិដកភាសាខ្លួនខ្មែរមានច្បាប់ក្បួនខ្មែរមានធម៌ខ្មែរយើងជាពូជអ្នកលបាញ់លបីខ្មែរមានទឹកដីប្រៃអង្គរខ្មែរមានប្រាសាទលបីខ្ទៀកខ្ទោខ្មែរម្ចាស់អង្គរបន្តថែខ្មែរមានប្រសង់ខ្មែរមានវត្តខ្មែរមានបែបបទរបស់ខ្មែរខ្មែរទទួលស្គាល់គុណឪម៉ែខ្មែរចេះធ្វើស្រែខ្មែរមានបាយខ្មែរស្រឡាញ់ខ្មែរខ្មែរថែខ្លួនខ្មែរជាតិមមមួនខ្មែរសប្បាយខ្មែររួមប្រជុំជាតិទាំងឡាយខ្មែរមានឧបាយកសាងជាតិខ្មែរធ្វើខ្មែរគិតដល់ខ្លួនឯងខ្មែរកិតកោតក្រែងសណ្ដានញាតិខ្មែរថែសាសនាប្រទេសជាតិ
ខ្មែរត្រូវមិនឃ្លាតពីសិលធម៌ដូច្នេះខ្មែរត្រូវតែលះបង់ចំពោះចំណងអន្លង់មោច្រណែនឈ្នាននេះនាំវឹកវោចង់ឲ្យខ្លួនល្អកុំដៀលគេអសរសាសវប្បធម៌ប្របីណីនេតិកូនខ្មែរថែឲ្យថេជាតិគេស្រឡាញ់របស់គេខ្មែរត្រូវរេះរេស្រឡាញ់ខ្មែរទុកព្រោះស្រឡាញ់គេតែម្ខាងស្រឡាញ់គេតែម្ខាងប្រៀបបីដូចជាស្រូវក្នុងស្រែដែលខ្វះទឹកហើយក៏ស្កកទៅដូច្នោះឯងចិត្តមនុស្សយើងមានការស្រឡាញ់ច្រើនជាងស្អប់អាចនិយាយបានថាការស្រឡាញ់នោះកើតឡើងក្នុងចិត្តមនុស្សបានងាយណាស់ពេលខ្លះគ្រាន់តែឃើញមុខនៅមិនទាន់បាននិយាយគ្នាផងចិត្តក៏ចាប់យកវឹបកើតការស្រឡាញ់គេភ្លាមទៅហើយព្រោះតែសេចក្តីស្រឡាញ់វាកើតងាយពេកអញ្ចឹងទៅទៅបានពេលខ្លះនោះភាពលំបាកលំបិនក៏រមែងតាមមកដូចជាការទៅស្រឡាញ់គេទាំងដែលគេមិនចូលចិត្តខ្លួនផងម្លោះហើយសេចក្តីស្រឡាញ់វាទៀមទាចង់បានឲ្យនៅចិត្តចង់ជួបចង់និយាយចង់បានចិត្តចង់បានបេះដូងលាក់និងលាក់ចំណែកអ្នកដែលមិនស្រឡាញ់តបនោះត្រូវព្យាយាមកិច្ចឬត្រូវលំបាកក្នុងការដោះស្រាយដោយប្រការៈផ្សេងផ្សេងអ្នកស្រឡាញ់បានទូរស័ព្ទទៅរកគេដោយសង្ឃឹមខ្លះខ្លះថាគេបានជជែកគ្នាដើម្បីបន្ថយការនឹកមកខាងទៀតគេថារវល់ណាស់មិនទំនេរឡើយមានការធ្វើយ៉ាងនេះមួយយ៉ាងនោះមួយពេលខ្លះគេមិនទាំងទទួលទូរស័ព្ទផងខំសរសេរទាំងសម្បត្តិទៅរកគេរៀបរាប់ពីទឹកចិត្តស្រឡាញ់ចិត្តនឹកក៏ឥតប្រយោជន៍របៀបដូចតែទូរស័ព្ទដែរអ្នកដែលវង្វេងស្រឡាញ់គេតែម្ខាងត្រូវខូចចិត្តផងខកចិត្តផងមានអាការៈដូចត្រូវគេចាប់ជើងទាំងពីរគូបគ្នាឡើងលើហើយបុកក្បាលទៅនឹងដីដូច្នោះឯងមានសភាពគួរឲ្យអាណិតណាស់បុគ្គលដែលធ្លាក់ចូលទៅក្នុងសភាពបែបនេះត្រូវពិចារណាសាជាថ្មីឲ្យបានល្អមានសតិសម្បជញ្ញៈឡើងទើបបានមិនខូចខ្លួនរហូតរើខ្លួនមិនរួចនោះស្រឡាញ់គេតែគេមិនស្រឡាញ់តបវិញនោះវាជាទុកស្រេចទៅហើយដូច្នេះត្រូវកុំបន្ថែមទុកដោយវិធីល្ងងខ្លៅផ្សេងផ្សេងតទៅទៀតគឺកុំបោះបង់ខ្លួនឯងចោលកុំបៀតបៀនខ្លួនឯងនិងកុំបៀតបៀនអ្នកដទៃព្យាយាមធ្វើខ្លួនឲ្យល្អធ្វើឲ្យគេឃើញថាខ្លួនក៏មាននូវគុណតម្លៃដែរសេចក្តីល្អអាចឈ្នះចិត្តរបស់គេបានក្នុងថ្ងៃណាមួយឬថាបើមិនបានទទួលការស្រឡាញ់តបអំពីគេវិញដោយពិតដោយពិតនោះក៏ត្រូវគិតថាមិនមែនជាគូនឹងគ្នាអញ្ចឹងទៅមានចាំបាច់ត្រូវទៅវង្វេងស្រឡាញ់អ្នកដែលគេមិនស្រឡាញ់យើងនោះធ្វើអ្វីគួរតែស្រឡាញ់អ្នកណាដែលគេស្រឡាញ់យើងដែលវាជាការល្អការរាប់អាននិងចូលចិត្តកាន់សាសនាគឺនៅលើជំនឿឯចំណែករឿងស្នេហាស្រីប្រុសយកគ្នាជាគូក្រងគឺនៅលើឧបនិស្ស័យទាំងពីរផ្នែកនេះគឺមិនអាចបង្ខំបានឡើយមកព្រមដោយបុណ្យនៅព្រមដោយគុណទុនបុណ្យទៅភ្លឺបុគ្គលប្រមាថឈ្មោះថាស្លាប់ហើយ1គឺស្លាប់ចាអំពីសេចក្តីល្អ2គឺស្លាប់ចាអំពីចិត្តរបស់អ្នកដែលធ្លាប់មានទំនាក់ទំនងគ្នាទុកព្រោះខ្លាចចាស់មនុស្សយើងគ្រប់គ្នាកំពុងចាស់គ្រប់ខណៈចាស់ជានិច្ចចាប់តាំងអំពីកើតមកកំពុងមើលកំពុងស្ដាប់ខណៈនេះក៏កំពុងចាស់កំពុងដេកលក់ក៏ចាស់ភ្ញាក់ឡើងក៏ចាស់ក
្រប់គ្នាកំពុងទៅសន្សឹមសន្សឹមរកជាបណ្ឋឋានឬរករណ្ដៅកប់សពខ្លួនឯងមិនមានអ្នកណាម្នាក់អាចកិច្ចផុតបានឡើយជីវិតមនុស្សយើងខ្លីណាស់មានកំណត់ប្រមាណ60ឆ្នាំ70ឆ្នាំប៉ុណ្ណោះលើសជាងនេះមានតិចអ្នកទេឯស្លាប់មុនកំណត់នេះមានច្រើនជាងដែលយើងរាប់ថាយើងមានអាយុបានប៉ុណ្ណេះឬប៉ុណ្ណោះតាមដែលពិតគឺយើងរាប់ខាងអស់ទៅតែប៉ុណ្ណោះមិនមែនរាប់ខាងបាននោះឡើយធំឡើងធំឡើងពេញវ័យក្រមុំកំឡោះក៏សប្បាយចិត្តថាខ្លួនមានអាយុច្រើនហើយតែសូមគិតដូចនេះផងចុះគឺប្រៀបដូចយើងមានប្រាក់នៅក្នុងកាបូបតាមកំណត់នៅពេលយើងកើតឡើងភ្លាមយើងក៏ចាយអាយុរបស់យើងភ្លាមទៅហើយគឺចាយរហូតអស់ឥឡូវនេះយើងមិនដឹងថាតើយើងនៅសល់អាយុតិចប៉ុណ្ណាទៅនោះទេអ្នកដែលកើតមកយូរហើយត្រូវតែដឹងថាអាយុរបស់ខ្លួនកំពុងស្រកស្រុតតិចចុះទៅជាលំដាប់ដូចប្រាក់ក្នុងកាបូបដែលចេះតែយកចាយអញ្ចឹងឯងមនុស្សយើងភាកច្រើនហេតុដូចម្ដេចបានជាមិនចូលចិត្តឲ្យខ្លួនចាស់នឹកដល់ចាស់ពេលណាក៏កើតទុកព្រោះខ្លាចបាត់បង់ស្អាតខ្លាចគេមិនស្រឡាញ់ឬឈប់ស្រឡាញ់ដូច្នេះហើយទើបខំបាត់បង់សភាពចាស់ជរារបស់ខ្លួនទុកមិនឲ្យប្រកាសដល់ក្រសែភ្នែកនៃអ្នកដតីដោយចំពោះមនុស្សដែលខ្លួនស្រឡាញ់ឬមនុស្សដែលស្រឡាញ់ខ្លួនទោះជាយ៉ាងណាក៏ដោយអ្វីដែលចាស់ជរាវាមិនបាត់ទៅណាឡើយទីបំផុតការបាត់បង់ក៏លែងមានប្រសិទ្ធភាពកាលបើមិនព្រមទទួលយកការពិតទើបមានទុកផ្លូវចិត្តកើតឡើងយើងខ្លាចចាស់យើងនៅតែចាស់ដដែលយើងខ្លាចវាធ្វើអ្វីយើងត្រូវទទួលយកការពិតដែលគ្រប់គ្នាកើតមកហើយមិនអាចកិច្ចផុតទៅបានគ្រាន់តែយើងធ្វើខ្លួនឲ្យបានសមរម្យនឹងវ័យប៉ុណ្ណឹងទៅគឺជាការប្របីហើយយើងសាងល្អឲ្យខ្លួនឯងប្រើពេលវេលាដែលនៅមានជួយដល់សាសនានិងសង្គមជាតិដូច្នេះមនុស្សទាំងឡាយគេនឹងត្រេកអរហើយលើកតម្កើងយើងសរសើរយើងថាចាស់យ៉ាងមានគុណតម្លៃព្រមចាស់តាមវ័យគ្មានអ្វីគួរខ្លាចចាស់ចិត្តអង្អាចអំណាចគុណធម៌កុំចាស់តែវ័យចិត្តភ័យញាប់ញ័រចាស់អស់គុណធម៌គ្មានតម្លៃទុកព្រោះខ្លាចស្លាប់ជីវិតយើងប្រកបទៅដោយគ្រឿងផ្សំគឺផ្សំកាយជាមួយនឹងចិត្តក្នុងរាងកាយក៏ផ្សំឡើងដោយគ្រឿងផ្សំផ្សំធំធំ4យ៉ាងផ្សេងទៀតគឺដីទឹកភ្លើងនិងខ្យល់ដែលរបស់ទាំង4នេះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ហៅថាធាតុនៅពេលដែលធាតុទាំង4ព្រមព្រៀងគ្នាស្មើគ្នាមិនទាន់បែកចាកគ្នាពលគឺធាតុ4ខ្លះកើតអំពីកម្មធាតុ4ខ្លះកើតអំពីចិត្តធាតុ4ខ្លះកើតអំពីអូតុធាតុ4ខ្លះកើតអំពីអាហារថាបើនៅជុំគ្នាទេយើងក៏នៅរស់បើបែកគ្នាពេលណាយើងក៏ស្លាប់ពេលនោះដែរការបែកធ្លាយនៃធាតុទាំង4តាមធម៌ហៅថាកាលកិរិយាប្រែតាមអក្សរថាការធ្វើតាមពេលវេលារូបកាយរមែងមានពេលសម្រាប់រូបកាយគឺកើតមកឋិតនៅមួយគ្រាមួយរយៈលុះដល់ពេលវេលាត្រូវទៅក៏ទៅតាមពេលវេលានោះឯងតែមនុស្សយើងមិនចូលចិត្តគឺមិនចង់ឲ្យរូបកាយធ្វើការតាមពេលវេលាគ្រាន់តែឮពាក្យថាស្លាប់ភ្លាមប៉ុណ្ណឹងក៏ភ័យខ្លាចតក់ស្លុតមិនចង់ឲ្យដល់ពេលវេលានោះឡើយនឹកថាដល់ពេលស្លាប់នោះតែត្រូវលំបាកយ៉ាងដូចម្ដេចទៅត្រូវចោលលោកនេះហើយកូនចៅយ៉ាងណាស្លាប់ទៅជាតិមុខសុខឬទុកយ៉ាងណានឹកឃើញពេលណាក៏តក់ស្លុតញាប់ញ័រក្នុងចិត្តពេលនោះ
តាមពិតសេចក្តីស្លាប់ជារឿងធម្មតាព្រោះថាគ្រប់គ្នាកើតមកហើយត្រូវតែស្លាប់ឬក៏និយាយឲ្យកាន់តែច្បាស់នោះគឺថាខណៈដែលយើងកើតមកនោះយើងបាននាំយកសេចក្តីស្លាប់ជាប់មកតាមជាមួយផងស្រេចទៅហើយម្លោះហើយតែដល់ពេលវេលាត្រូវបែកគឺរូបកាយត្រូវតែបែកធ្លាយទៅខ្លួនឯងដូចជាសុតមន់ជាមួយនឹងការបែកនៃសុតមន់នោះអញ្ចឹងឯងគឺការបែកវានៅតែជាមួយនឹងសុតនោះរហូតតែដល់ពេលវេលាវានឹងសម្ដែងខ្លួនឲ្យប្រកបឡើងប៉ុណ្ណោះពិចារណាដូច្នេះហើយនឹងបានស្ងប់ចិត្តមិនជាទុកកង្វល់អ្វីក្នុងរឿងស្លាប់ឡើយ4អ្នកអ្នកសែង3អ្នកអ្នកហែម្នាក់អង្គុយក្រែ2អ្នកជាប់តាម4អ្នកបានដល់ធាត4គឺដីទឹកភ្លើងខ្យល់3អ្នកបានដល់វ័យទាំង3ឬត្រៃលក្ខគឺអនិច្ចំទុក្ខំអនត្តាម្នាក់គឺចិត្តក្រែគឺរូបកាយជាវត្ថុរូប2អ្នកគឺបាបនិងបុណ្យនេះជាដំណើរជីវិតទៅកាន់បរលោករូបកាយធម្មជាតិឲ្យខ្ចីទេគួរគិតខ្នន់ខ្នេកុំចំពាក់ធ្វើនៅប្រយោជន៍គិតត្រៃលក្ខឡើងកាន់អរិយមគ្គចាកលោកាដែលហៅថាអ្នកធំតែធំយ៉ាងណាអ្នកធំពិតចិត្តមុទិតាវាចាសុនអ្នកធំពិតចិត្តបន់ព្រះគុណក្រៃអ្នកធំពិតចិត្តរងរោចដោយចរណៃអ្នកធំពិតចិត្តថ្លៃសម្ដីទុនអ្នកធំពិតចិត្តក្លាហានបានជំនះអ្នកធំពិតចិត្តលះវិសេសលុនអ្នកធំពិតចិត្តត្រជាក់ចេះអត់ធន់អ្នកធំពិតចិត្តធ្ងន់មុនព្រះព្រំអ្នកធំពិតចិត្តអនុគ្រោះរស់អស់រាអ្នកធំពិតចិត្តមាសរាជួបជុំអ្នកធំពិតចិត្តទេវតារក្សាឃុំអ្នកធំពិតចិត្តព្រំនិយមប្រោសអ្នកធំពិតចិត្តទៀងត្រង់ផ្ចង់វាចាអ្នកធំពិតចិត្តថ្លាថ្លៃសន្តោសអ្នកធំពិតចិត្តទូលាយឆ្ងាយពីខុសអ្នកធំពិតចិត្តសន្តោសប្រោះប្រណីអ្នកធំពិតចិត្តស្ងប់ស្ងាត់កំចាត់ក្រោធអ្នកធំពិតចិត្តស្លូតកោតសេរីអ្នកធំពិតចិត្តសទ្ធាប្រជាប្រិយអ្នកធំពិតចិត្តខន្តីចិត្តជំនះអ្នកធំពិតចិត្តមានគុណធ្ងន់សាសនាអ្នកធំពិតចិត្តមេត្តាសច្ចាលះអ្នកធំពិតចិត្តករុណាបៃតារាអ្នកធំពិតចិត្តជ្រះលះច្រណែនអ្នកធំពិតចិត្តធំព្រំវិហារអ្នកធំពិតចិត្តជាលាសំណែនអ្នកធំពិតចិត្តអប់រំពុំចាដែនអ្នកធំពិតចិត្តមែនសែនវិចិត្រអ្នកធំពិតចិត្តគ្រប់គ្រងពងសាមគ្គីអ្នកធំពិតចិត្តជីធីផលិតអ្នកធំពិតចិត្តជាសង្ឃមិនបងសត្វអ្នកធំពិតចិត្តជាក្សត្រសម្បត្តិជាតិអ្នកធំពិតចិត្តប្រសាដំណើរខ្សានអ្នកធំពិតចិត្តបានរាប់អានញាតិ